ហេអាក្មេងវាស្គាល់ពុកណាមិនថាឈ្មោះតូចតូចអញ្ចឹងលោកគាត់នឹងហើយដល់ដល់ស្រាប់អញមកខ្វៀលក្បីខ្វៀលកូននឹងទៀតឮឮថាចេះឮថាណែអើឮដល់មកសួរហេក្មួយតាសួរក្មួយណែប៉ុណាតែប៉ុណាគឺថាអីឈ្មោះពូចអីណែថាក្មួយលងណាខ្ញុំនឹងតាគាត់ទេណាខ្ញុំអូអ្នកគាត់បានឯងក្មួយអត់បានទេមិនងាប់មួយហ្នឹងងាប់មិនងាប់ចេះតែខ្ញុំប្រាប់អ្នកសំរងហ្នឹងងរោត្រីគ្នាអាទេស2អាទេស2មករោត្រីហ្នឹងដល់តែមករោត្រីហ្នឹងអាទេស1ហ្នឹងអត់តាន់ពេញត្រីអត់តាន់ពេញដឹកដល់អាទេស1ហ្នឹងក៏ទៅរោប៉ាទៅដល់ត្រាំងខែប្រាំងខែត្រាំងដល់ត្រាំងវារីយោក៏ហើយមានពើកក៏ទៅបកពើកឡើងមកលុយស្នូស្នូលប៉ប៉ប៉ណាគាត់ធ្វើផ្អកធ្វើហុកគាត់ដាក់នោះទៅគាត់ពេញរ៉ែទេគាត់ក៏មកទេមុនហើយទៅទេឲ្យគោគាត់ទៅទៅឯងគោគាត់ថាទៅប្រាប់ផងណាគោគាត់ណាគាត់ប្រឹងអានអ្នកសំរងអានលោកអ្នកសំរងណាគាត់និយាយពីហ្នឹងលោកកន្លែងហ្នឹងកន្លែងពុកលោកហ្នឹងគាត់ចាំមើលគាត់ថាចេះថាឥឡូវចេះណែឥឡូវនេះទៅនឹងខ្មៅលោកអត់បានទេហើយគាត់ហ្នឹងមកបោះទេមកមកដល់ហ្នឹងឈប់នឹងដេកហ្នឹងឯងពីអ្នកកូនកូនមួយប៉ុណ្ណឹងកូនទៅតែឲ្យណាដៃប៉ាពីរអ្នកគាត់ហ្នឹងមកដល់គាត់ថាអើយគោអស់ជើងអាចោអាចោប្រហុកត្រីងឿតអីពេញដឹកអាទេហ្នឹងមកដល់គោម្ដងឯងគាត់ថាឈប់ទៅនឹងសិនហើយមកទៅគោអស់ជើងហើយគោអស់ជើងឈប់នឹងទីជុំអាកន្លែងពុកខ្មោចលងពុកហ្នឹងអាទៅយងគួយហ្នឹងពួយសំរងហ្នឹងឈប់ហ្នឹងមកដល់គាត់ឈប់ហ្នឹងគាត់ក៏ចង់ស្ងយកគោចង់អានឹមអញ្ចឹងអានឹមដូចថានឹមអញ្ចឹងទៅតឹងអញ្ចឹងខាងនេះដូចថាគោនឹងដោះខាងនោះចោះខាងនោះដោះខាងនេះចោះខាងនេះខាងឆ្វេងដាក់ខាងឆ្វេងខាងស្ដាំដាក់ដល់បុកក៏ចោះនឹងហើយគាត់យ៉ាងទៀតអាកៃកពើអាទេសអាកៃនេះនឹងក៏ដាក់ទល់នឹងអាក្រូកពើអាទេសនឹងគាត់យកមុខទៅចោះនឹងឲ្យកូនដេកកូនប៉ុណ្ណឹងទេធំទៅជានេះឯងប៉ុន្តែមួយទៀតបាទអាបាទតង់នឹងដល់សាននឹងក៏ដាក់ដេកជាមួយគ្នានឹងរៀបចំរួចដេកក៏ដេកអាចដល់ភ្លឺណាវាអើថាវាចិត្តភឺដែរហើយវាដូចថាពាក់កណ្ដាលទៀតហើយមកងាយម្ដងហើយគាត់ថាគាត់ទៅទុកដេកដេកដេកទៅហៅហៅពូគាត់ដាក់ពូធ្លឺហើយដល់ចឹងទៅតាំងទៅពេលអត់ប្រៃលេងហ្នឹងបាទគូភ្លឺហើយបងណាចេះវិញហើយអញក៏គ្រប់ណៃដាំក៏ចេះមើលតាមផ្លូវហ្នឹងអត់ក៏ឲ្យងើបមកគួយគាត់ឲ្យងើបគួយណាបាទគាត់ចេះភ្នែកមើលចេះចុះណាប្រាហើយហីស្អីទីដាក់មើលគាត់មើលណាតែខែភ្លឺណាគាត់មើលខែភ្លឺគាត់មើលចេះបណ្ណាចេះហើយគេមើលដល់សិស្សស្រាប់គាត់ងើបចុះគួយឡាក់ពុះដើរមកដល់ជុំពាត់គាត់ហ្នឹងគាត់អារ័យផ្ទះគាត់ណាគាត់ជុំវិញកន្លងផ្ទះគាត់3ដងមកទៀតដាស់ទៀតគ្រប់3ដងដាស់ពូពូគ្រកឡើងពូស្រីឯណាស្រីមុងហ្នឹងគាត់ឯមុងពូគ្រកឡើងពូតែភ្លឺហើយទៅទៀតងែដាស់សាប់នេះគាត់ចុយមកមកអញខលលងណាអូយអញលោកតាហ្នឹងលោកងាប់បាទលោកតាងាប់លោកតាងាប់បាទលោកដល់ផ្ទះបាទដល់ផ្ទះងាប់មកទៀតអញ្ចឹងមកគាត់ប្រាប់ខ្ញុំគាត់ខ្ញុំមកគាត់ប្រាប់ខ្ញុំតាមគាត់ទេខ្ញុំនិយាយតាមគាត់ទេណាដល់សាប់នេះទៅគាត់អាចហាមទៅមកជិះអញខ្មោចទៅហ្នឹងសាប៉នេះក៏ហៅចុះហៅឡើងហ្នឹង2-3ដងហ្នឹងក៏អត់ងើបណាស្រាប់មកមិនទេក៏ដើរទៅស្ទុយហើយយីស្អាត
គេកបោកមួយនឹងស្អាតណាស់ស្រស់គោះស្អាតដល់ដល់យូកាច់រៀងនឹងភើញភើញហ្មងពេលយើងទៅផ្សារយកដល់ហើយចាប់ហើយចុះហើយឡើយទៅចូលឡើងពោនឹងបាត់ឆឹងគាត់ថាអូខ្មៅតាយសងអមទៀតសងអមគាត់ថាសងអមនោះមកមកសាទៀតគប់3ដងបាត់គាត់អេមកទៅអត់ស្រួលទេហើយដេញលួយវើយនៃនោះគាត់មានអីដល់ដងលើផ្សារមុខដល់រៀបរៀបផ្សារមុខហើយងើបហើយទទួលមកទៀតមកអាចេញមកទៀតមកពូពូពូទៀត3ដងគ្រប់3ដងក៏សាមុងគ្រប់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 ហ្មងសាមុងលឹកអរាយកូនដាក់លោអាទេពពពពពសាមុងឈ្មោលមុងនោះបោះនឹងអាទេផ្លឹបយកអាកូនមកទឹមផ្លឹបអង្គមួយខាងនេះទីខាងនេះកូនខ្មួយនេះចូលខាងនេះអាយ៉ាងចប់គ្រប់កន្លងអាទេផ្លែតបងផ្លឹបដាក់ហ្មងដៃពីរមុខស្បុតបៃកូនមករត់ណានឹងរត់ណាជុំខ្លាយក៏ខ្លាយគាត់គាត់គិតដើមគាត់អត់ខ្លាយដែរបើដល់ទៅគាត់ថាលេបើយប់ហើយវាខ្លាយហើយកុំបៃគោគាត់ផឹកផឹកអីសាច់ដៃអាមុងណាបើដើមព្រឺមុងដាក់ភុំភុំគាត់ចាក់លួយញាត់ទៅមុងទៅមកមានអីលឿនតាចេញតែបន្តិចមានអីស្រីហៅប្រក្រយមកហ្មងពូចាំផងពូចាំផងស្រីស្រីដាក់នោះខ្ញុំទៅដែរខ្ញុំទៅដែរពូខ្ញុំទៅដែរអឺអានោះបានពូលោកតាឡើងថាអូមកឲ្យអញពេលងើអញងើមកទៅយ៉ាងនេះក៏ដល់កោសាប់ចាំផងចាំផងមិនតបបានអីផងចាប់ប្រទេសបាទចាប់ប្រទេសទុកអើទៅដែរប៉ុន្តែតិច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 អូក៏ថាអូយអញថាផុតផុតមិនផុតសោះមិនចេះទៅទៅបងអឺចេះទៅទៅទៅកឹមកឹមនឹងបីហើយក៏មិនទៅមុខមិនគុំទៅមុខវិណាព្រោះវិអឺដល់ស្រាប់ដូចបីចុះបីមិនទៅមុខងាកមើលខ្លួនអឺដេកអីឯងកូនគាត់ហ្នឹងអេបងកូនគាត់អីលក់បងគាត់ចេះលក់ហើយសបខុយហើយអាខ្មោចនោះដេកទៅមកកូនអីអយ៉ាទៅគាត់ញីទៅគាត់ញាក់គាត់ទៅអញទៅមកទីនេះទៅមកដេកជាមួយកូនហើយគាត់គាត់អង្គុយនឹងអង្គុយនឹងអាទៅពណ៌ទេនឹងអង្គុយនឹងវាយក្បៃក្បៃកូននឹងហើយមកអង្គុយនឹងដេកក្បាលមកនឹងអាគ្រូមកជាងខ្មោចមកជាងដល់ញាក់ទៅណាយប្រពន្ធពុំមកខុំដាក់គាត់នោះឆ្លែលឹងដាប់ដាក់មកបើហើយកលកលាស់ម៉ែតដាក់គាត់ងាកខាងនេះខ្លែខាងនេះខ្លែចុយវៃហ្មងវៃគូនឹងជើវៃតិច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 ទៅរំដល់ភូមិសំឡងហ្នឹងអាសំឡងជាងនោះអាអាក៏រំដល់ហ្នឹងមានអីទៅដល់ហ្នឹងវាជីកលើនឹងហើយហើយគោអត់ទៅទៅដល់ហ្នឹងមានអីគ្រាន់ទៅដល់ប្រាប់អញអូយអញខ្មោចលោកខ្ញុំហើយអញព្រោះនឹងប្រហើយបានបបអូអាកែងប្រពន្ធអីហៅគេហៅអីមកជួយថាម៉េចក៏ឲ្យខ្ញុំមិនអញ្ចឹងមិនដល់ព្រោះមិនប្រុសមិនខ្មោចចាប់ព្រលឹងអឺមានអាយលឹកសៃទុលវែងាប់ប្រោយអឺហើយដល់នេះដល់ថាឲ្យអាកូននោះគេមកយកកូននោះយកទៅខ្មោចទៅបាត់នឹងទៅណាយកកូននោះដាក់លើផ្ទះទៅមានអីកូនមានអីអត់មានអីទេកូនបើដឹងអាវាអត់ដឹងអីកូនមិនលងទៅគាត់ទៅឯងណែខ្មោចថាអញ្ចឹងមកថាណែមិនថាមកដីក៏ដឹងដែរកដាលបើត្រូវវាលងលងកដាលហើយអើមិនរកក្រាលលោកអីទេកូនប៉ះលងលងកថាហើយប៉ះខាងនឹងលងខាងហើយ